ពួកអាកាមេរ៉ាមែនថតតែស្អីស្អាតមែនមកគ្នាខំឈរខំអីអត់ស្នោះគ្នាសោះបន្ទាប់ពីពួកខ្ញុំបានថតស្អីស្អាតហើយក៏មានអារម្មណ៍នេះគឺ review ស្អីពីស្អីស្អាតអីណាអ្នកទាំងអស់គ្នាមើលស្ដាប់វានិយាយ ចង់ថាបងធ្វើបុណ្យដើម្បីជួបសង្ឃជួបអូនគ្រប់ជាតិ តែនិយាយទៅគ្នាពួកខ្ញុំគឺដើរតែរកសេសាទេគឺតាណាទីទីណាមានសេសាគឺទីនោះពួកខ្ញុំគឺដើរទៅថតដើម្បីផ្ដិតយករូបភាពដ៏សែនជូនចិត្តតែអត់សូវជូនចិត្តដ៏សែនស្រស់ស្អាតទៅជូនអ្នកទាំងអស់គ្នាក៏ទៅដល់ពួកជីដូនជីតាប្រែតតែវីដេអូអប់រំរបស់យើងក៏មានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាចាំមើលភាគទី2នៅវត្តពន្រោទាំងអស់គ្នាអ្នកទាំងអស់គ្នាចាំមើលពួកខ្ញុំបានទស្សនកិច្ចទៅខាងវត្តពន្រោម្ដងនៅព្រឹកស្អែកនេះបាទជម្រាបលាក៏សួស្តីអ្នកទាំងអស់គ្នាតែនិយាយលេងហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ follow page ខ្ញុំអ្នកមួយផងអរគុណច្រើនអ្នកទាំងអស់គ្នា។